ជំរាបសួរខ្ញុំបាទពិសិដ្ឋសូមស្វាគមន៍មកកាន់ Coaching Minutes with Piseth Kham បាទនៅថ្ងៃនេះខ្ញុំបាទមានកិត្តិយសសូមផ្ដល់ជូននៅខ្សែវីដេអូមួយដ៏ពិសេសដែលបើសិនជាអស់លោកស្រីស្វែងយល់អត្ថន័យខ្លឹមសារនៅក្នុងខ្សែវីដេអូនេះជីវិតរបស់លោកស្រីនឹងមានការផ្លាស់ប្ដូររបៀបរបបនៅក្នុងការរស់នៅនឹងមានការផ្លាស់ប្ដូរការគ្រប់គ្រងអាជីវកម្មការគ្រប់គ្រងការងារទូទៅនឹងមានការប្រសើរឡើងនឹងមានភាពប្រសើរឡើងបាទប្រធានបទរបស់ខ្ញុំនៅថ្ងៃនេះគឺជាសំណួរសួរថាតើអ្វីទៅគឺជាទ្រព្យដ៏មានតម្លៃបំផុតរបស់លោកស្រី What is your most valuable assets បាទនៅពេលដែលអស់លោកស្រីគិតឃើញនៅចម្លើយនៅគំនិតនៅទស្សនៈពាក់ព័ន្ធជាមួយនឹងសំណួរនេះសូមជួយ comment នៅខាងក្រោមថាតើអ្វីទៅគឺជាទ្រព្យដ៏មានតម្លៃបំផុតរបស់មនុស្សបាទសូមលោកស្រីជួយ comment នៅខាងក្រោមដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងផ្សេងទៀតគាត់អាចសិក្សារៀនសូត្រគាត់អាចយកទៅធ្វើការត្រិះរិះពិចារណានៅពេលនេះខ្ញុំបាទសូមផ្ដល់ជូននៅចម្លើយទៅតាមអ្វីដែលខ្ញុំបានអនុវត្តកន្លងមកទៅតាមអ្វីដែលខ្ញុំបានយល់ដឹងពិសេសទៅតាមអ្វីដែលខ្ញុំបានសិក្សាអំពី mentor របស់ខ្ញុំម្នាក់ដែលមានឈ្មោះថា J Abraham គាត់គឺជា America's number one marketing expert ឬក៏គេចាត់ទុកគាត់គឺជាមនុស្សម្នាក់ដែលពូកែគេហៅថា business growth strategist ជាអ្នកយុទ្ធសាស្ត្រផ្នែកធ្វើឲ្យអាជីវកម្មធ្វើឲ្យក្រុមហ៊ុនមានភាពរីកចម្រើនដើម្បីជួបគាត់ consult ធ្វើការបង្វឹកទទួលការបង្វឹកពីគាត់រយៈពេល1ម៉ោងតាមរយៈទូរស័ព្ទយើងត្រូវចំណាយរហូតដល់$5,000ដើម្បីជួបគាត់រយៈពេល1ម៉ោងគាត់បានមានប្រសាសន៍ថាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សទី1គឺពេលវេលាបាទពេលវេលាគឺជាទ្រព្យដែលសំខាន់បំផុតបើសិនជាយើងខ្ជិះខ្ជាយពេលវេលានៅថ្ងៃនេះយើងមិនអាចទាញពេលវេលាមកថយក្រោយបាននោះទេអញ្ចឹងអ្វីដែលយើងខ្ជិះខ្ជាយពេលវេលាកាលពីម្សិលមិញគឺបានកន្លងផុតទៅហើយអ្វីដែលយើងបានធ្វើកាលពីម្សិលមិញគឺកន្លងផុតទៅហើយខ្ញុំបានគូសនៅខ្សែជីវិតរបស់មនុស្សបើសិនជាអស់លោកស្រីនៅពេលនេះអាយុ35ឆ្នាំអស់លោកស្រីមានពេលវេលាប្រហែលជា40ឬក៏30ឆ្នាំដើម្បីរស់ដើម្បីអនុវត្តការងារដើម្បីបំពេញកាតព្វកិច្ចក្នុងភាពជាឪពុកជាម្ដាយឬក៏អនុវត្តនៅក្នុងកិច្ចការដែលអស់លោកស្រីកំពុងតែអនុវត្តបាទអញ្ចឹងសំណួរសួរថាពេលវេលាដែលសេសសល់ពី35ឬក៏40ទៅអាយុកាលមនុស្សដែលខ្ញុំចាត់ទុកថាប្រហែលជាត្រឹម70ឬក៏80ឬក៏អាចលើនឹងបើសិនជាអស់លោកស្រីមានការថែទាំសុខភាពបានល្អតើយើងគប្បីប្រើប្រាស់ពេលវេលាប្រើប្រាស់ទ្រព្យទី1ដែលមានតម្លៃបំផុតរបស់យើងដោយវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យជីវិតរបស់យើងមានតម្លៃមានឥទ្ធិពលទៅដល់ជីវិតមនុស្សផ្សេងទៀតបាទការប្រើប្រាស់ពេលវេលាដ៏សេសសល់ប្រកបដោយប្រសិទ្ធភាពគឺជារឿងមួយដែលសំខាន់បំផុតតើយើងសិក្សារៀនសូត្រតើយើងចំណាយពេលវេលានៅក្នុងការប្រកបអាជីវកម្មការរស់នៅការចំណាយជាមួយនឹងក្រុមគ្រួសារការប្រព្រឹត្តគ្រប់ទិដ្ឋភាពនៃជីវិតរបស់យើងតាមវិធីសាស្ត្របែបម៉េចដើម្បីឲ្យជីវិតរបស់យើងពោរពេញទៅដោយអត្ថន័យពោរពេញទៅដោយខ្លឹមសារពោរពេញទៅដោយភាពជោគជ័យទ្រព្យទី2គឺ energy បាទកម្លាំងឬក៏ថាមពលបាទថាមពលពាក់ព័ន្ធជាមួយនឹងសុខភាពបាទដូចនេះទ្រព្យសំខាន់បំផុតរបស់មនុស្សទី2គឺសុខភាពក៏បីយើងត្រូវថែទាំសុខភាពដើម្បីឲ្យយើងមានកម្លាំងកាយកម្លាំងចិត្តក៏ដូចជាកម្លាំងបញ្ញាញាណរបស់យើងសមត្ថភាពខួរក្បាលរបស់យើងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងកម្លាំងកាយរបស់យើងបើសិនជាកម្លាំងកាយឬក៏សុខភាពផ្លូវកាយរបស់យើងស្រុតចុះបាទបញ្ញាញាណរបស់យើងក៏ស្រុតចុះដូច្នេះទ្រព្យទី2ដែលសំខាន់បំផុតរបស់មនុស្សគឺ energy ថាមពលពោលគឺកម្លាំងកាយឬក៏សុខភាពទ្រព្យទី3ដែលមនុស្សមានគឺ opportunity cost ដែលយើងហៅថាកាលានុវត្តភាពឬក៏ឱកាសបាទឱកាសនៅទីនេះខ្ញុំសូមពន្យល់ជាមួយនឹងពាក្យថាពេលវេលាបាទថាមពលបូករួមជាមួយនឹងកាលានុវត្តភាពខ្ញុំចាប់អារម្មណ៍ជាមួយនឹងអតិថិជនរបស់ខ្ញុំម្នាក់នៅពេលដែលគាត់ទៅតែចូលកម្មវិធី coaching របស់ខ្ញុំមួយមានឈ្មោះថា Mastery 2.0
ដោយសារតែកម្មវិធីរបស់យើងបានចាប់ផ្ដើមបាន3សប្តាហ៍ហើយគាត់ចង់ចូលរួមនៅក្នុងកម្មវិធីនេះហើយយើងបានជម្រាបប្រាប់គាត់ថាកម្មវិធីរបស់យើងនឹងបើកក្រុមទី2នៅខែមករាឆ្នាំ2017អញ្ចឹងគាត់ត្រូវចាំរយៈពេល2ខែបាទដោយសារតែគាត់គឺជាមនុស្សដែលឆ្លាតវៃមានការយល់ដឹងអំពីពាក្យថាទ្របគាត់ថាអូខេខ្ញុំចង់ចូលក្រុមទី1ដោយសារបើសិនជាគាត់ចាំពីឥឡូវរហូតដល់ខែ1គាត់ខាតបង់រយៈពេល2ខែបាទគាត់ស្វែងយល់អំពីពាក្យថាទ្របដូច្នេះគាត់បានសម្រេចចិត្តចូលនៅក្នុងកម្មវិធីរបស់យើងនៅក្រុមទី1បាទហើយគាត់គឺជាមនុស្សចុងក្រោយគេដែលយើងទទួលនៅក្នុងកម្មវិធីរបស់យើងដោយសារតែយើងបាន close ខ្ញុំរំលឹកអំពីបទពិសោធន៍របស់ខ្ញុំនៅពេលដែលខ្ញុំធ្វើការសម្រេចចិត្តចូលកម្មវិធីមួយដែលមានឈ្មោះថា Future Business កម្មវិធីពាក់ព័ន្ធជាមួយនឹងការទស្សន៍ទាយការមើលអំពីអនាគតក្រុមហ៊ុនអនាគតគម្រោងអាជីវកម្មដែលយើងកំពុងតែមាននៅពេលដែលខ្ញុំសម្រេចចិត្តធ្វើការចូលដោយសារកម្មវិធីនឹងថ្លៃដែររហូតដល់ការចំណាយសរុបជិត$10,000រយៈពេលមួយសប្តាហ៍ហើយខ្ញុំគិតថាដោយសារតែឆ្នាំនេះខ្ញុំចំណាយច្រើនខ្ញុំធ្វើវិនិយោគច្រើនជាមួយនឹងការសិក្សារៀនសូត្រខ្ញុំចូលកម្មវិធី Mentoring Global Leadership Program ខ្ញុំចូលកម្មវិធី Business Growth Strategy ខ្ញុំចូល Advanced Consulting Program ខ្ញុំចូល Strategic Coaching Program ខ្ញុំចូលកម្មវិធីផ្សេងៗច្រើនទៀតទាក់ទងជាមួយ Coaching and Mentoring បាទចំណាយច្រើនអញ្ចឹងខ្ញុំក៏មានការស្ទាក់ស្ទើរដោយសារតែយើងចំណាយច្រើននៅក្នុងឆ្នាំ2016ប៉ុន្តែខ្ញុំក៏បានគិតអំពីពាក្យថា opportunity cost ជាមួយនឹងពាក្យថា time ដោយសារនៅពេលដែលខ្ញុំ reflect ឡើងវិញនៅពេលដែលខ្ញុំចូលកម្មវិធីមួយចំនួនធ្វើឲ្យខ្ញុំមានការផ្លាស់ប្ដូរធ្វើឲ្យប្រាក់ចំណូលរបស់ខ្ញុំមានការកើនឡើងលឿនជាក់ស្ដែងនៅពេលដែលខ្ញុំបានចូលនៅក្នុងកម្មវិធី Future Business បន្ទាប់ពីខ្ញុំចូលបន្តមកទៀតខ្ញុំចូលនៅក្នុងកម្មវិធី Money and You លើកទី5បាទប្រាក់ចំណូលរបស់ខ្ញុំចាប់ផ្ដើមមានការកើនឡើងអញ្ចឹងខ្ញុំចាប់ផ្ដើមស្វែងយល់អំពីពាក្យថាតើអ្វីទៅគឺជាទ្រព្យពិតប្រាកដរបស់មនុស្សទ្រព្យពិតប្រាកដរបស់មនុស្សគឺទី1ពេលវេលាទី2គឺកម្លាំងរបស់យើងសុខភាពផ្លូវកាយរបស់យើងហើយទី3គឺ opportunity cost កលានុវត្តភាពមនុស្សខាតបង់ច្រើនបំផុតគឺនៅពេលដែលគាត់រងចាំឱកាសនៅពេលដែលឱកាសមកដល់គាត់រងចាំគាត់មិនបានចាប់យកឱកាសគាត់មានការខាតបង់ច្រើនបំផុតខ្ញុំចាំនៅពេលដែលខ្ញុំបានចរចាជាមួយនឹងអតីតជាមួយនឹង mentor របស់ខ្ញុំលោក Belamtan ដែលគាត់ទើបតែទទួលមរណភាពកាលពីខែ9នេះនៅឆ្នាំ2011ខ្ញុំបានចរចាជាមួយគាត់ចង់អញ្ជើញគាត់ដើម្បីធ្វើជាវាគ្មិននៅស្រុកខ្មែរប៉ុន្តែដោយសារតែគាត់បានដាក់លក្ខខណ្ឌមួយចំនួនពាក់ព័ន្ធជាមួយនឹងស្តង់ដារនៃការរៀបចំកម្មវិធីស្តង់ដារនៃការចំណាយសម្រាប់កម្មវិធីដោយសារនៅពេលនេះខ្ញុំមិនមានដើមទុនគ្រប់គ្រាន់ខ្ញុំអត់មានលទ្ធភាពនៅក្នុងការអញ្ជើញគាត់មកដើម្បីធ្វើជាវាគ្មិននៅក្នុងប្រទេសកម្ពុជារបស់យើងនៅពេលដែលខ្ញុំមានលទ្ធភាពខ្ញុំ take opportunity នៅឆ្នាំ2013បាទប្រាក់ចំណូលរបស់ខ្ញុំចាប់ផ្ដើមមានការផ្លាស់ប្ដូរលឿនមែនទែនចាប់ពី2013 2014 15រហូតដល់ឥឡូវហើយនៅពេលដែលខ្ញុំចូលរួមកម្មវិធីមួយនៅប្រទេសម៉ាឡេស៊ីហើយពេលនោះមានលោក Robert Kiyosaki ធ្វើជាវាគ្មិនបាទលោក Robert Kiyosaki បានអញ្ជើញលោក Belamtan ឡើងលើឆាកហើយលោក Belamtan គាត់បានអញ្ជើញអ្នកដែលបានធ្វើការជាមួយគាត់ដើម្បីធ្វើការដឹងគុណតាក់ទងជាមួយនឹងការរៀបចំ CashFlow Club ឧទាហរណ៍ដូចជានៅហ្វីលីពីននៅវៀតណាមនៅម៉ាឡេនៅសិង្ហបុរីហើយនៅប្រទេសផ្សេងៗទៀតដោយសារនៅពេលនោះខ្ញុំមិនទាន់បានចាប់ផ្ដើមធ្វើការជាមួយនឹងលោក Belamtan ឈ្មោះខ្ញុំអត់បានលើអត់បានត្រូវបានគាត់ហៅដើម្បីថ្លែងអំណរគុណហើយនៅពេលដែលខ្ញុំបានមើលវីដេអូនេះម្ដងហើយម្ដងទៀតខ្ញុំស្ដាយក្រោយដោយសារតែខ្ញុំបាត់បង់នូវឱកាសដ៏ពិសេសដែលខ្ញុំមិនបានទទួលបាននូវការដឹងគុណពីលោក Belamtan ក៏ដូចជាលោក Robert Kiyosaki នៅលើឆាកបាទនោះគឺជាឱកាសមួយដ៏ពិសេសដែលមានមនុស្សរាប់ពាន់នាក់បាទ 4,000 នាក់ចូលរួមនៅក្នុងកម្មវិធីហើយធ្វើការ live ផ្ទាល់តាមរយៈ channel របស់ក្រុមហ៊ុន Rich Dad ទូទាំងសកលលោកបាទការដឹងគុណការសម្ដែងនៅ gratitude នៅពេលនោះគឺជាឱកាសមួយដែលយើងមិនអាចយកលុយទិញបានហើយខ្ញុំបាត់បង់ឱកាសនោះដោយសារតែខ្ញុំមិនបានចាប់យកឱកាសកាលពីឆ្នាំ2011
បាទដូច្នេះនៅទីនេះអ្វីដែលខ្ញុំចង់ផ្ដោតសំខាន់ទ្រព្យពិតប្រាកដរបស់មនុស្ស3សំខាន់ទី1គឺពេលវេលាទី2គឺសុខភាពរបស់យើងកម្លាំងកាយចិត្តកម្លាំងកាយរបស់យើងសុខភាពផ្លូវកាយរបស់យើងហើយទី3គឺឱកាសនៅពេលដែលមនុស្សខ្ជិះខ្ជាយពេលវេលាខ្ជិះខ្ជាយឱកាសមិនបានចាប់យកឱកាសមនុស្សកំពុងតែបាត់បង់នៅទ្រព្យរបស់គាត់ដ៏មានតម្លៃបំផុតប្រចាំជីវិតរបស់គាត់បាទនៅពេលនេះខ្ញុំបាទខំពិសិដ្ឋសូមអរគុណច្រើនហើយជឿជាក់ថាអស់លោកស្រីពិតជាទទួលបាននៅចំណេះដឹងចេញពីការបែងចែករបស់ខ្ញុំហើយដើម្បីកុំឲ្យអស់លោកស្រីខាតបង់ពេលវេលាខាតបង់នៅទ្រព្យពិតប្រាកដរបស់អស់លោកស្រីពោលគឺពេលវេលាបើសិនជាអស់លោកស្រីមានឱកាសណាមួយចូលរួមការសិក្សារៀនសូត្រមានឱកាសណាមួយដើម្បីធ្វើអាជីវកម្មជាមួយនឹងនរណាម្នាក់បើសិនជាឱកាសនោះល្អសូមចាប់យកបាទឧទាហរណ៍ដូចជានៅពេលនេះ PM Leadership របស់យើងនឹងមានការចាប់ផ្ដើមរៀបចំកម្មវិធីមួយដែលមានឈ្មោះថា Access to Cash ដែលយើងនឹងធ្វើនៅថ្ងៃទី1ខែធ្នូឆ្នាំ2016យើងនេះអ្នកដែលបានចូលរួមគាត់នឹងមានការរីកចម្រើនដោយសារតែលោកស្រី DC CORDOVA គាត់នឹងមកដើម្បីធ្វើជាវាគ្មិន Hi, my name is DC Cordova. I am the CEO of Excellerated Business Schools and the Money and You program. We are from www.moneyandyou.com and in Australia, www.moneyandyouaustralia.com.au. We are so excited to be able to share with you some of the distinctions that we have learned through the years. And one of my top 3 tips would be, number 1 is for you to be very, very clear on your purpose, your mission, your job descriptions, creating a whole structure for your business, and more than anything else, your valuable final product. And really understanding business having 3 areas. This is my second tip, 3 areas. Is that the main area is sales and marketing. The second one is people and organization. And the third is money and finances. So what happens is that when people really have an understanding of the overall picture of business, and remember, you really cannot get wealthy without setting up a business or being part of an entrepreneurial team. So it's very, very important for you to understand the overall way that business works, and also for you to very much understand your purpose, your mission, the rules of the game, the job descriptions, how you're going to work together. So there's a whole structure that happens around business. And then, of course, understanding the world of business. And the third tip that I would recommend to you is for you to do personal clearing, for you to work on yourself. You know, our educational systems around the world are not designed to empower you, to support you in being an entrepreneur, on being a business person, on being someone that can really take care of themselves financially. We are trained to literally being employees. We're trained to really be at the effect of others, being led by others. And so when we begin to really break out of that box, break out of the shackles of old thinking, it's very, very intense at the moment, and your level of deservability may be a little bit low. Your vision, your mission may be very big, so you have to clear those blocks. And that is why Money and You has been around for over 32 years. Some of the greatest business gurus are graduates of our programs. I'm sure you'll see it in our website. But the reason we have been around for so long and we're so successful is because we really support people in clearing the blocks to having all the money, all the success, all the health, all the wealth, and to contribute. So our mission is not only to support people in being wealthy, but also in being happy. So remember, it is up to you for you to remove those blocks, those shackles, so you can allow yourself to become very successful, very wealthy, rich, and be able to add value to others, because we still have a lot going on this planet Earth that needs your support. So go ahead, allow yourself to be successful, allow yourself to be all that you can be, so that we can have a better world. Thank you so much for listening to this, and we'll see you soon. Aloha.